បាទសួស្តីបងប្អូនអរគ្នានៅក្នុង Facebook YouTube របស់ខ្ញុំបាទទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកដោះដូរប្រេងសិនហើយនឹងនេះដោះនេះអ៊ីមកចូលមើលមើលមួយឆ្នាំហ្នឹងណាដោយសារយើងអត់សូវបានដោះអត់សូវទេអត់ហ្មងមួយឆ្នាំហើយនេះមើលឃើញទេអាហ្នឹងណាធ្វើឲ្យម៉ាស៊ីនយើងថប់រត់អត់សូវស្ទុះអត់សូវខ្លាំងនេះឃើញទេមកវាហ្នឹងឃើញទេ មកជុំហ្មងនេះជុំមើលឃើញនេះនៅបាតនេះកកពេញនេះចាំមើលហឹមឃើញដកកអើយមេមេនេះមួយឆ្នាំជាងហើយ អត់បានដោះហើយនៅតម្រងនេះទៀតអានេះក៏ដោះដែរនេះដោះលៀងវាអស់មួយឆ្នាំជាងអានេះយើងប្រើបេន2នេះដល់ងាយស្ទះទេមួយឆ្នាំអត់អីទេបើសិនជាយើងប្រើតែមួយអានេះ គឺមួយឆ្នាំដោះប្រហែលជា3ដងទៅ4ដងតែយើងប្រើ2ទេគឺអត់អីទេ